ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺឆាសណ្តែកបារាំងជាមួយបង្គាចាគ្រឿងផ្សំមានដូចជាបង្គាសណ្តែកបារាំងខ្ទឹមសម្ទេសស្ករសអំបិលម្សៅស៊ុបប៊ីចេងប្រេងខ្យងទឹកត្រីនិងប្រេងឆាអញ្ចឹងយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាចាមុនដំបូងនេះនាងខ្ញុំសូមហាន់បន្លែសិនបងប្អូនណាបន្លែនេះនាងខ្ញុំបានលាងទឹកហើយចាអញ្ចឹងបន្លែនេះយើងកាត់ក្បាលកាត់កន្ទុយវាមកចារួចហើយយើងជាពីរចំណិតចឹងមកចាបងប្អូនឥឡូវបន្លែនេះនាងខ្ញុំបានកាត់ចឹងណាបងប្អូនណាចាកាត់ប៉ុណ្ណឹងមកឥឡូវនាងខ្ញុំត្រូវការយកបន្លែនេះទៅស្រូបហ៎បងប្អូនណាចាឥឡូវយើងដាក់ខ្ទះដើម្បីស្រូបបន្លែឃើញបងប្អូនណាចាបងប្អូនឥឡូវទឹកយើងពុះហើយនាងខ្ញុំត្រូវការស្រូបបន្លែបងប្អូនណាចាយើងដាក់បន្លែស្រូបទៅចាចាបងប្អូននេះបន្លែយើងស្រូបតែប៉ុណ្្នឹងមកបានណាបងប្អូនណាកុំឲ្យវាលួយពេកចាព្រោះយើងនៅយកទៅឆាម្ដងទៀតចឹងណាចាឥឡូវប៉ុណ្្នឹងបានហើយណាចានេះខ្ញុំសុំស្រង់ចឹងណាចាបងប្អូនឥឡូវយើងត្រូវមិញច្រាំខ្ទឹមបងប្អូនដើម្បីយកទៅទុកឆាជាមួយបង្គាចាឥឡូវយើងចាប់ផ្ដើមដាក់ប្រេងឆាចូលបងប្អូនចាដើម្បីបំពងខ្ទឹមរបស់យើងចាខ្ទឹមនេះយើងរំលីងឲ្យវាក្រហមមួយហ្នឹងបងប្អូនណាចាឥឡូវខ្ទឹមយើងបានឈ្ងុយហើយនេះខ្ញុំសូមចាក់បង្គាចូលចាបង្គានេះខ្ញុំធ្វើស្អាតហើយបងប្អូនណាចាអញ្ចឹងនេះខ្ញុំសូមចាក់បង្គាចូលចាឆាបង្គាយើងឲ្យរីងឆ្អិនតិចមកចាបងប្អូនឆាឲ្យឆ្អិនតិចមកគេឆា kia cho nó hiện cho anh thịt máu trà
អញ្ចឹងនេះខ្ញុំចាប់តាមផ្សំគ្រឿងបងប្អូនចានេះគឺជាស្ករសនេះខ្ញុំប្រើកន្លះស្លាបបាយអំបិលកន្លះចុងស្លាបកាហ្វេម្សៅស៊ុប1ស្លាបព្រាកាហ្វេប៊ីចេងកន្លះស្លាបព្រាកាហ្វេទឹកត្រីកន្លះស្លាបព្រាបាយត្រីចុងនេះខ្ញុំដាក់1ស្លាបព្រាបាយពេលហើយយើងកូរគ្រឿងទាំងអស់នឹងទៅចូលគ្នាមកបងប្អូនណាកូរគ្រឿងទាំងអស់នឹងទៅបោបញ្ចូលគ្នាឲ្យចូលជាតិគ្នាបានល្អមកចាបន្ទាប់មកយើងចាក់បន្លែដែលយើងបានស្រុំណាបងប្អូនចាធ្វើខាជាមួយទៅចាបងប្អូនចាបងប្អូនរួចហើយយើងទុកឲ្យវាពុះទៅមួយផ្លែមកបានហើយបងប្អូនណាចាបងប្អូនឥឡូវបង្គានឹងបន្លែយើងបានឆ្អិនល្អហើយណាបងប្អូនចាអញ្ចឹងនេះខ្ញុំសូមភ្លក់បន្តិចទេបងប្អូនចាចំពោះរសជាតិនេះស្ទើរប្រៃបន្តិចណាបងប្អូនចាអញ្ចឹងនេះខ្ញុំសូមថែមទឹកត្រីបន្តិចណាចានេះបងប្អូននេះចាបងប្អូនចូលចិត្តរសជាតិប្រៃផ្អែមអីបងប្អូនថែមតាមការចូលចិត្តបងប្អូនណាចុងក្រោយនេះខ្ញុំសូមដាក់ម្ទេសណាបងប្អូនចាបងប្អូនឥឡូវនេះខ្ញុំសូមហាន់ម្ទេសដើម្បីដាក់ក្នុងឆារបស់យើងបងប្អូនណាទៅលើឆារបស់យើងឥឡូវនេះខ្ញុំសូមហាន់ម្ទេសដើម្បីដាក់ទៅក្នុងឆារបស់យើងណាបងប្អូនណាចាបងប្អូននេះចាបងប្អូននេះហើយរួចរាល់ហើយបងប្អូនណាសណ្តែកបារាំងឆាបង្គា